អំពីប្រព័ន្ធកសិកម្មអតិផលរបស់កសិករកោះស្វាសម្រាប់បានការកសាងប្រព័ន្ធបញ្ចូលទឹកដែលគេអាចដាំដុះបានពេញមួយឆ្នាំប្រជាជនដ៏ច្រើនទទួលបានការគ្រប់គ្រងល្អនិងមានវិន័យត្រឹមត្រូវបានសាងសង់ទំនប់និងប្រឡាយតែអាចនាំទឹកទៅកាន់ស្រែចម្ការស្បាដំណាំនីមួយមួយបានថែរក្សាស្រែថ្នាក់និងភ្លឺស្រែយ៉ាងម៉ត់ចត់ទៀតផងពួកគេទទួលបានជោគជ័យបែបនេះដោយសារយល់ច្បាស់ពីបច្ចេកទេសបញ្ចូលទឹកនិងចេះធ្វើការងារសុវត្ថិកម្មមេរៀនជាងបញ្ចប់ត្រឹមនឹងបងប្អូនទាំងអស់គ្នាយកកិច្ចការផ្ទះខាងក្រោមទៅធ្វើ